បាទសូមគោរពជម្រាបសួរបងប្អូនអំពូមីងទាំងអស់គ្នាបងប្អូនណាបាទជួបជាមួយខ្ញុំបាទបាទសាយីថ្មីម្ដងទៀតហើយបងប្អូនថ្ងៃនេះបាទបងប្អូនបាទខ្ញុំបាទទៅតែកាត់បានរថយន្តប្រភេទបាទកាមរីឆ្លាមបាទឆ្នាំ2000មួយគ្រឿងទៀតហើយបាទយកមកថតចែកជូនបងប្អូនបាទទៅតែតបតែងបាទរួចរាល់ក្តៅក្តៅថ្មីថ្មីតែម្ដងបាទចឹងសម្រាប់បងប្អូនប្រិមិត្តអំពូមីងបាទនៅតាមបណ្ដាខេត្តរាជធានីកំពុងតែស្វែងរកប្រភេទរថយន្តកាមរីឆ្លាមបាទឆ្នាំ2000បាទពណ៌ខ្មៅ បាទយកទៅប្រើប្រាស់លក្ខណៈគ្រួសារបាទបងប្អូនបាទខ្ញុំបាទទៅតែរៀបចំរួចរាល់ថ្មីថ្មីក្តៅក្តៅបាទបងប្អូនឃើញហើយបាទបំពាក់ចង្គៀងគុជក៏ដូចជាជាន់ផ្លាកលេខថ្មីរួចរាល់ជាស្រេចបាទស្អាតមែនទែនឡាននេះបងប្អូនណាបាទអញ្ចឹងបងប្អូនប្រិមិត្តអំពូមីងបាទតាមដានជាមួយខ្ញុំបាទ4 5នាទីបាទខ្ញុំបាទនឹងថតលម្អិតជូនអំពីភិនភាគនៃតួរយន្តជូនបងប្អូនបាទទស្សនាមើលជាក់ស្ដែងច្បាស់ច្បាស់តែម្ដងបាទសម្រាប់កម្មរីឆ្លាមមួយគ្រឿងនេះបងប្អូនបាទ ជាប្រភេទរថយន្តបាទផលិតនៅឆ្នាំ2000បងប្អូនបាទការតុបតែងត្រឡោកកញ្ចក់បាទក្រុមមេប្រឈោផ្ដេកដូចជាតោទឹកបងប្អូនណាបាទសបកកង់ថ្មីទាំង4គ្រាប់យ៉ាស់យ៉ាន់ស្អាតបងប្អូនបាទអញ្ចឹងបងប្អូនដល់ឡាននេះមានប្រវត្តិល្អបងប្អូនណាបាទអត់មានប្រវត្តិបុកប៉ះកាត់តស្ងោដូរពណ៌ទេបងប្អូនបាទពណ៌ខ្មៅស៊ីនតែម្ដងបាទស្រស់ស្អាតមែនទែនបងប្អូនណាបាទការតុបតែងបាទរួចរាល់ជាស្រេចជើងក្រោមម៉ាស៊ីនប្រអប់លេខបាទម៉ាស៊ីនត្រជាក់គឺរួចរាល់ហើយបងប្អូនណាអត់មានបញ្ហាអីទេបាទបងប្អូនមើលផ្នែកខាងក្រោយបាទគឺ stop នៅសំណុំស្អាតអត់មានបែកបែកបាក់អីទេបងប្អូនបាទឡាននេះបំពាក់កាមេរ៉ាបាទរួចរាល់ជាស្រេចមកណាបាទកាមេរ៉ាមើលក្រោយបងប្អូនបាទផ្លាកលេខភ្នំពេញបាទ 2S បាទ8កុដ44បាទផ្លាកលេខ 2S ដុល្លារបងណាបាទអញ្ចឹងបងប្អូនអមពូមីងបាទដែលស្រឡាញ់ពេញចិត្តប្រភេទកាមេរីឆ្លាមបាទយកទៅប្រើប្រាស់បងប្អូនអាចបាទទំនាក់ទំនងបាទមកកាន់លេខទូរស័ព្ទខ្ញុំបាទបានបាទលេខទូរស័ព្ទបាទខ្ញុំបាទនឹងដាក់បន្ទាប់ពីខ្ញុំបាទធ្វើការថតចប់បងណាបាទបងប្អូនប្រិមិត្តអមពូមីងបាទនៅតាមបណ្ដាខេត្តនានាបាទដែលស្រឡាញ់ពេញចិត្តប្រភេទរថយន្តបាទមួយទឹកមួយទឹកស្រុកខ្មែររបស់យើងបងណាបាទដែលកំពុងតែស្វែងរកបាទដូចជាបងប្អូនចង់ដឹងនៅព័ត៌មានបាទរថយន្តមួយទឹកមួយទឹកម៉ាកផ្សេងផ្សេងទៀតបងប្អូនបាទខ្ញុំបាទមានគ្រប់ស៊េរីទាំងអស់ណាបាទបងប្អូនអាចតាក់ទងបានបាទអញ្ចឹងបងប្អូនបន្តតាមដានជាមួយខ្ញុំបាទបន្តទៀតបាទអំពីភិនភាគបាទកាមរីឆ្លាមឆ្នាំ2000បងប្អូនបាទដូចបងប្អូនឃើញអំពីទឹកថ្នាំមួយជុំហើយគឺនៅស្អាតអត់មានស្លេកស្លក់ឆ្កូតអីទេបាទចង្គៀងគុជស៊េរីថ្មីបងប្អូនងាយស្រួលយើងធ្វើដំណើរពេលយប់បំភ្លឺផ្លូវបានច្បាស់ភ្លឺល្អបងប្អូនណាបាទបងប្អូនអំពូមីងបាទបន្ទាប់ពីបងប្អូនឃើញអំពីភិនភាគមួយជុំហើយបាទអញ្ចឹងខ្ញុំបាទនាំបងប្អូនមកមើលផ្នែកខាងម៉ាស៊ីនវិញម្ដងបងប្អូនណាបាទបាទបងប្អូនអំពូមីងបាទជាទីគោរពរាប់អានបាទបន្ទាប់ពីបងប្អូនមើលឃើញអំពីភិនភាគទឹកថ្នាំបាទមួយជុំហើយបាទអញ្ចឹងបងប្អូនមកមើលបាទខាងប្លុកម៉ាស៊ីនវិញម្ដងបាទសម្រាប់ប្លុកម៉ាស៊ីនបងប្អូនមើលធ្នឹមបាទគឺនៅសំណុំស៊ីនបងប្អូនណាបាទអត់មានប៉ះពីបុកប៉ះអីទេបាទនេះលេខលេខកូដធ្នឹមបងប្អូនណាបាទអញ្ចឹងបងប្អូនឃើញសាច់ដែកនៅស្អាតណាស់បងប្អូនហើយបាទអត់មានស្លេកស្លកឆ្កូតអីទេបាទសាច់ដែកគឺនៅស្អាតបងប្អូនកលុកកលៀតអត់មានប៉ះពៀបាទជាមួយនឹងឡាននៅម៉ាស៊ីនស្ទុះរត់ស្ទុះឆេះស្ងាត់អត់មានលិចប្រេងហើយផ្សែងហើយម៉ាស៊ីនអត់មានធ្លាប់កែហ្គាសពីមកទេឡាននៅសំណុំស៊ីនបងប្អូនប្រិមិត្តណាបាទបាទនេះប្រព័ន្ធហ្វ្រាំង ABS បងប្អូនប្រព័ន្ធហ្វ្រាំង ABS នៅដំណើរការល្អបាទអត់មានបញ្ហាទេម៉ាស៊ីនបាទប្រេងប្រអប់លេខប្រេងបូមប្រេងប្រាងបាទពួកយើងឆែកឲ្យហើយបងប្អូនគឺបងប្អូនយកទៅបាទចាក់ទៅសាំងប្រើប្រាស់តែម្ដងអត់ចាំបាច់រៀបចំអីវែងឆ្ងាយទៀតទេព្រោះឡានយើងឆែកឲ្យហើយបាទបងប្អូនមើលសាច់ដែកខាងនេះបាទគឺនៅស្អាតផងដែរបងណាបាទនៅស្អាតអត់មានប៉ះពៀបាទគល់បូមឯនៅសំណុំស៊ីនទាំងអស់បងប្អូនបាទអញ្ចឹងសម្រាប់កាមរីឆ្លាមបងប្អូនហើយដឹងហើយបាទដែលផលិតដោយក្រុមហ៊ុន Toyota បាទសម្រាប់ឡាននេះ4ម៉ាស៊ីនបាទដំណើរការដោយសាំងប្រអប់លេខអូតូបងណាបាទអញ្ចឹងបងប្អូនស្រឡាញ់ពេញចិត្តបាទចាប់អារម្មណ៍បាទ call សាកសួរបានបាទបងប្អូនអមពូមីងបាទបន្ទាប់ពីបងប្អូនឃើញអំពីបាទប្លុកម៉ាស៊ីនបាទអញ្ចឹងខ្ញុំបាទនឹងនាំបងប្អូនទៅមើលខាងផ្នែកខាងក្នុងវិញម្ដងបងណាបាទបាទបងប្អូននេះបាទបំពាក់ត្រឡោកចក់មើលក្រោយបាទភ្លើងសញ្ញោស្រស់ស្អាតបាទជាមួយនឹងការតុបតែងតូទឹកបាទក្រូមេអ៊ីណុកដៃទាញទ្វារបងប្អូនបាទសុំកញ្ចក់បងប្អូនណាបាទបិទ UV បិទ UV មួយជុំបាទអញ្ចឹងឡាននេះបងប្អូនរួចរាល់ហើយបងប្អូនយកទៅប្រើប្រាស់តែម្ដងបាទបងប្អូនមកមើលផ្នែកខាងក្នុងគឺក្នុងលឿងស្អាតមែនទែនបាទគ្រឿងជ័រថ្មីថ្មីបាទស្រោមពូកថ្មីអត់មានប្រឡាក់ប្រឡូកលហែកអីទេបាទសាច់ជួរស្អីនៅស្អាតបងប្អូនហើយបាទប្រអប់លេខអូតូបាទជាមួយនឹងមញេបាទ touch បាទ touch screen បាទបងប្អូនម៉ាស៊ីនត្រជាក់ត្រជាក់ខ្លាំងបងប្អូនប្រអប់លេខអូតូអត់មានបញ្ហាទេបងប្អូនប្រអប់លេខរត់ស្រួលបាទម៉ាស៊ីនឆេះស្ងាត់បាទប្រអប់លេខរត់ស្រួលបាទម៉ាស៊ីនត្រជាក់ត្រជាក់ខ្លាំងបងប្អូនណាបាទអញ្ចឹងឡាននេះក្លុកកលៀតអីស្អាតហើយបងប្អូនណា បាទអញ្ចឹងបើសិនបងប្អូនអំពូមីងបាទស្រឡាញ់ពេញចិត្តប្រភេទកាមេរីឆ្លាមបាទបងប្អូនអាចមកមើលបានបាទពណ៌ខ្មៅនេះស្អាតមែនទែនបាទអញ្ចឹងមកមើលផ្នែកខាងក្រោយវិញម្ដងបាទសម្រាប់ផ្នែកខាងក្រោយគឺស្អាតដែរបងប្អូនណាអត់មានប្រឡាក់ប្រឡូកលហែកអីទេបាទគឺនៅសំណុំស្អាតបងប្អូនបាទនេះបងប្អូនណាបាទបាទនៅស្អាតមែនទែនបាទសម្រាប់បងប្អូនប្រិមិត្តបាទដែលមានសមាជិកគ្រួសារបងប្អូន4 5នាក់បាទដែលររថយន្តយកទៅប្រើប្រាស់បាទអាចមើលកាមេរីឆ្លាមបាទធន់ទូលាយបាទជើងក្រោមនៅហាប់ម៉ាស៊ីនស្អាតបងប្អូនកាមេរីឆ្លាមគ្រឿងនេះបាទអត់ទាស់ចិត្តទេណាបងប្អូនបាទអញ្ចឹងមកមើលផ្នែកខាងក្រោយវិញម្ដងបងប្អូនមើលមើលមើលក្លុបខាងក្រោយបាទសម្រាប់ក្លុបខាងក្រោយគឺទូលាយបងប្អូនយើងអាចដាក់អីវ៉ាន់ដាក់អីវ៉ាន់ច្រើនបងប្អូនណាបងប្អូនមើលសាច់ដែកបាទក្លុបកលៀតបាទសាច់ដែកក្លុបកលៀតគឺនៅស្អាតបងប្អូនបាទសាច់ដែកក្លុបកលៀតស្អាតជាមួយនឹងញែងសងខាងអត់មានប៉ះពៀបងប្អូនបាទញែងសងខាងអត់មានប៉ះពៀទេបាទអញ្ចឹងកាមេរីឆ្លាមយើងអាចតលេដែរយើងអាចដាក់អីវ៉ាន់ដាក់អីវ៉ាន់ដែរបងប្អូនណាបាទបងប្អូនអ៊ំពូមីងបាទជាទីគោរពរាប់អានបាទខ្ញុំបាទធ្វើការថតបាទគ្រប់ភិនភាគនៃទូរយន្តតែប៉ុណ្នេះបាទបើសិនជាបងប្អូននៅមានចម្ងល់បងប្អូនចង់ដឹងអំពីភិនភាគក៏ដូចជាបាទរថយន្តផ្សេងផ្សេងទៀតបងប្អូនសូមតាក់ទងបាទមកកាន់ page ខ្ញុំបាទផ្ទាល់ក៏ដូចជាលេខទូរស័ព្ទបាទខ្ញុំបាទនឹងដាក់បន្ទាប់ពីខ្ញុំបាទធ្វើការថត live ចប់បាទបងប្អូនប្រិមិត្តបាទជួយ like share like share follow page ខ្ញុំបាទម្នាក់មួយដើម្បីបងប្អូនទទួលបាននៅព័ត៌មានរថយន្តមួយទឹកមួយទឹកបាទតម្លៃល្អៗក្រោមទីផ្សារដែលខ្ញុំបាទធ្វើការផុសចេញទៅជារៀងរាល់ថ្ងៃបាទនឹងលោតចូលទូរស័ព្ទដៃបងប្អូនឲ្យដឹងមុនគេផងដែរបងប្អូនណាបាទបងប្អូនបាទជួយ like share like share បាទ follow page ម្នាក់មួយបងប្អូនណាបាទបាទជាចុងក្រោយបាទសូមជូនពរបងប្អូនអមពូមីងបាទរ៉ូស៊ីទទួលទានមានបានបាទនៅបាទចូលឆ្នាំប្រពៃណីជាតិខ្មែរយើងជាតិមកដល់ហើយបាទជូនពរបងប្អូនបាទធ្វើដំណើរទីជិតទីឆ្ងាយប្រកបដោយបាទទីសុវត្ថិភាពទាំងអស់គ្នាបងប្អូនណាបាទសូមអរគុណបាទនិងសូមជម្រាបលាបងប្អូនប្រិមិត្តបាទ។